สมประจัน កម្ពុជាអាចនឹងមានភ្លៀងធ្លាក់លេីយឡំដល់ខ ճ ោះក ontract រយៈពេលមួយសប្តាហ៍ពេញបងប្អូនជាទីគ្រប់រອບអានបាយយងទៅតាមសេចក្តីប្រកាសរបស់ក្រសួងធនធានទឹកក្នុងអូតូនិយមនៅក្នុងពេលថ្មីថ្មីនេះពាក់ព័ន្ធជាមួយនៅក្នុងព្រះរាជវិនិច្ឆ័យកម្ពុជានឹងមានភ្លៀងធ្លាក់លេីយឡំដោយកូរ៉េអ៊ុនទែរនឹងខ ճ ោះក ontract យ៉ាងណាក៏ដោយបងប្អូនដែលចេញទៅខាងក្រៅសូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពួរចំពួរជាពិសេសអ្នកដើរផ្លូវសមុទ្រនិងអ្នកចេញក្រៅផ្សេងផ្សេងជាពិសេសអ្នកដែលមានផ្ទះសំបိုင်းនៅ គុំច្តាំពីព្រោះថាករណីខកកន្ត្រាវាអាចបង្កទៅជាបញ្ហាផ្សេងផ្សេងធ្ងន់ធ្ងរឬមួយក៏រហូតដល់ធ្ងន់មានការប៉ានផ្ទះរហូតដល់ធ្ងន់មានការខូចខាតនៅទ្រព្យសម្បត្តិផ្សេងផ្សេងជាយន្តทាហាននៅក្នុងករណីដែលមានគ្រោះធម្មជាតិជាពិសេសខកកន្ត្រាដែលកើតមានឡើងម្ដងម្ដងនោះដូច្នោះកម្មយុត្តិធម៌របស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like បានបាយទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតបើយោងទៅតាមការបញ្ជាក់របស់ក្រសួងធនធានទឹកនិងអូតូនិយមដែលបានចុះផ្សាយនៅក្នុងថ្ងៃទី18ខែមេសាឆ្នាំ2023នេះបានឲ្យដឹងថាចាប់ពីថ្ងៃទី19ខែមេសាឆ្នាំ2023ដល់ថ្ងៃទី25ខែមេសាឆ្នាំ2023កម្ពុជានឹងបន្តទទួលរងនូវឥទ្ធិពលចរលងសំពីទៀមនៅក្នុងកម្រិតពីខសោយតទៅមជ្ឈមគូផ្សំជាមួយនឹងខសោយប្រែប្រួលដែលបណ្ដាលឲ្យខេត្តមួយចំនួននៅ តាមតំបន់ទាំង៣ខាងក្រមនេះអាចនឹងទទួលឥទ្ធិពលនៃខ្យល់មូសុងនឹងជាពិសេសនៃប្រព័ន្ធសម្ពាធទីបរហូតដល់ថ្នាក់មានករណីកូរិនតេខ្យល់កន្ត្រាក់នឹងកើតឡើងនៅក្នុងតំបន់អន្លើអន្លើជាច្រើននឹងបង្កឲ្យមានករណីផ្សេងផ្សេងជាច្រើនទៀតដែលបងប្អូនគួរតែប្រុងប្រយ័ត្នឲ្យបានខ្ពួរ បយងទៅតាមសេចក្តីរីការរបស់ក្រសួងធនធានទឹកនិងអូតូនិយមនិងនៅក្នុងតំបន់ទាំងនោះរួមមានតំបន់វាជំនាបកណ្ដាលនិងអាចនឹងមានផ្លៀងកម្រិតពីខសោយទៅតិចទួចលេីឡំដល់កូរ៉ុនទែនិងខសោយកន្ត្រានិងតំបន់កំពងរៀមចំពោះតំបន់នេះអាចនឹងមានផ្លៀងនៅក្នុងកម្រិតខសោយទៅតិចទួចលេីឡំដល់កូរ៉ុនទែនិងខសោយកន្ត្រានិងទី3តំបន់មតសមត ដោយឡែកចំពោះត្បន់ចុងក្រោយនេះគឺនឹងមានភ្លៀងនៅក្នុងកម្រិតពីខ្សោយទៅមធ្យមលាយឡំដល់កូរិនទៀងនិងខ្សោយកន្ត្រាអាស្រ័យដូចបានជម្រាបជូនខាងលើពាក់ព័ន្ធជាមួយនឹងរឿងសេតានវិភ្វិញបើយោងទៅតាមការបញ្ជាក់តម្បន់វាទំនាបកណ្ដាលនឹងមានសេតានវិភ្វិញអបបរមាមានចន្លោះចាប់ពី25ដល់27អង្សាសេនឹងមានសេតានវិភ្វិញអទេបរមាមានចន្លោះចាប់ពី37ដល់35 4អង្សាសេនឹងមានភ្លៀងលាយឡំដល់កូរិន្ទិញនិងខ្សោកន្ត្រាទី2តំបន់កំពង់រាមនឹងមានសេតនៈភពអបបរមាមានចន្លោះចាប់ពី25ដង27អង្សាសេនឹងមានសេតនៈភពអតិបរមាមានចន្លោះចាប់ពី36ដល់38អង្សាសេហើយនឹងមានភ្លៀងនៅក្នុងកម្រិតពីខ្សោទៅតិចតួចលាយឡំដល់កូរិន្ទិញនិងខ្សោកន្ត្រានឹងទី3តំបន់មាត់សមុទ្រដែលមានភ្លៀង តាមមានស្តណ្ណភាពចន្លោះចាប់ពី24ដល់27អង្សាសេនិងស្តណ្ណភាពអតិបរមាមានចន្លោះចាប់ពី33ដល់35អង្សាសេនិងមានភ្លៀងនៅក្នុងកម្រិត ផ្សាយទៅមកសម្ុំនឹងល័យឡំដល់គោរ៉ុនទៀននឹងខចកន្ត្រាអាស្រ័យដោយបានជំរាបជូនខាងលើនេះសូមសាធិរណជនមេត្តាជ្រាបជាពរមាសហើយមេត្តាប្រងប្រជាតឲ្យបានខ្ពួរចំពោះបញ្ហាទាំងនេះដែលអាចកើតមានឡើងជាយះថាហេតុដូចចំណពរមាសនេះមានប៉ុណ្ណឹងដើម្បីតទៅបាននូវពរមាសថ្មីៗបន្តបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា